ខ្ញុំសម្រេចចិត្តសរសេរបទនេះឡើងគឺបទសាងភ្នំព្រោះម៉ែក្នុងពេលដែលខ្ញុំរៀបចំខ្លួនដើម្បីទៅបួសសងគុណពុកម្ដាយខ្ញុំក្នុងពេលឆាប់ៗខាងមុខនេះបាទខ្ញុំបានឈ្មោះភិបសកិគឺជាអ្នកនិពន្ធបទភ្លេងបរិដិតហើយនៅក្នុងពេលនេះខ្ញុំកំពុងតែធ្វើបទថ្មីគឺជាបទសាងភ្នំព្រោះម៉ែហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងគាំទ្រពេលដែលបទនេះចេញទៅខ្ញុំបាទមាននារីដែលជាអតីតបេក្ខភាព Canadian Idol តារាសម្ដែងលោកសវិនភីលីបគាត់បានផ្ដល់ឱកាសឲ្យខ្ញុំបកស្រាយជំនាញបទដែលតាក់ទងជាមួយនឹងខ្សែជីវិតពិតរបស់គាត់នៅក្នុងបទចម្រៀងបទនេះខ្ញុំបានយកបេះដូងហើយនឹងអារម្មណ៍របស់ខ្ញុំមកបកស្រាយចម្រៀងបទនេះឲ្យកាន់តែពិរោះស្ងប់សុខក្នុងប្រាណ